ខ្ញុំហត់តាបងពេលខ្ញុំខាកូនទី2របស់ខ្ញុំហ្នឹងកូនទី1ខ្ញុំអត់មានសបុកពោះទេតែកូនស្រីទី2ខ្ញុំខ្ញុំមានអឺពេលដែលខ្ញុំពេលដែលខ្ញុំហត់ហ្គេនម៉ៃហ្នឹងខ្ញុំស្រកច្រើនខ្លាំងណាស់ពេលហ្នឹងហើយខ្ញុំប្រើជែលអស់3ទីអំឡុងពេលប្រហែលខ្ទង់3ខែខ្ញុំប្រើជែលអស់និយាយទៅមួយខែមួយទី6ខ្ញុំប្រើច្រើនណាស់ដល់ពេល សម្រាប់តែការវះកាត់ចឹងពេលអត់រត់ចឹងវាឆាប់ឈឺឆ្អឹងខ្នងដល់ទៅពេលយើងរត់ជាប់រហូតទៅវាជួយវាថាឲ្យខ្នងយើងត្រង់វាអត់សូវឈឺឆ្អឹងខ្នងខ្លាំងទេទៅពេលអញ្ចឹងខ្ញុំចេះតែព្យាយាមរត់វាជាប់រហូតចឹងវាឆាប់ស្រកហើយទៅពេលឥឡូវហ្នឹងវាអឺចូលសាច់ XS ហ្នឹងវាងលំតែពេលអញ្ចឹងត្រូវចូលសាច់ 2XS ទៀត។ មែនតែអ្នកលក់ឯងរៀងស្អាតសំបីតែភ្ញៀវក៏រៀងស្អាតដែរឲ្យតែបានរត់ gain អូនណាំហ្វាហើយគឺដឹងតែទទួលបានការស្រករៀងគឺលឿនខ្លាំងមែនតែនបងបងភូ gain គឺស៊ូហិតខ្លាំងហើយ gain របស់ខ្ញុំមិនថាបងបងប្រុសប្រុសបងបងស្រីស្រីមួយម៉ាក់សម្រាប់អូនហើយសម្រាប់ហើយយូរខែយូរឆ្នាំអ៊ំអ៊ំអាយុច្រើនច្រើនទេឲ្យតែមានគោលបំណងចង់បានរៀងស្អាតសាច់ហាប់តឹងណែនញ៉ាំអីមិនងាយធាត់រត់ gain ទៅអត់ខុសបំណងទេសំខាន់ណាស់ឲ្យតែជ្រើសរើស gain ត្រូវគឺដឹងតែរៀងស្អាតលឿនហើយមើលតែអ្នកលក់ឯងកូន3ឯណាបងបងចាហើយអានេះអូនតំបាន5ខែរៀងខ្ញុំគឺស្អាតសាច់ពុះវិញគឺហាប់តឹងណែនញ៉ាំអីគឺអត់ងាយមានក្បាលពោះទេបងមកដូចតែឃើញអញ្ចឹងណានេះគឺ